Chẳng tan vì nỗi ai, rung
ស្ថិតនៅភូមិថ្មី
ភូមិប្រឡាស្រុកកំពង់សៀមខេត្តកំពង់ចាមទឹកដីនៃព្រះរាជាណាចក្រកម្ពុជាពិធីបុណ្យនេះប្រព្រឹត្តនៅថ្ងៃច័ន្ទ5រោចខែមករាឆ្នាំកុលឯកសារពុទ្ធសករាជ2563ត្រូវនៅថ្ងៃទី16ខែធ្នូឆ្នាំ2019ញាតិញោមស្រីប្រុសអ្នកគោរពជឿកាន់ព្រះពុទ្ធសាសនាគ្រប់គ្រប់គ្នាជាពិសេសម្ចាស់ដើមទានប្រធានដើមបុណ្យនោះញោមម្ចាស់បានប្រកាសជំរាបនៅឈ្មោះអំបញ្ញមិញទាំងអស់គ្នាថ្ងៃនេះញោមញាតិស្រីប្រុសទាំងអស់គ្នាស្ដាប់ធម៌តាក់ទងជាមួយនឹងបុណ្យតេខេណានុពទានតេខេណានុពទាននេះញាតិញោមស្រីប្រុសទាំងអស់គ្នាស្ដាប់ញោមគណៈអាត្មាភាពអាចនិយាយថាមួយឆ្នាំយ៉ាងតិចក៏ស្ដាប់ពី5ទៅ7ដងដែរយ៉ាងតិចឬក៏ពី5ទៅ7កន្លែងដែលមានពិធីបុណ្យនៅក្នុងស្រុកភូមិរបស់យើងដូច្នោះហើយបុណ្យតេខេណានុពទានឲ្យតែមានអ្នកស្លាប់ឲ្យតែដល់ពិធីខួប7ថ្ងៃគូប100ថ្ងៃគូប1ឆ្នាំគូប3ឆ្នាំគូបលើក7 3ឆ្នាំជាដើមពីព្រោះបុណ្យតេខេណានុពទានក្នុងគោលបំណងធ្វើតាមវិញឧទ្ទិសផលជូនដល់បុគ្គលអ្នកលះលោកនេះទៅកាន់ប្រាក់លោកខាងមុខក្រែងលោកបុគ្គលអ្នកលះលោកនេះទៅកាន់ប្រាក់លោកខាងមុខខ្វះកន្លាក់បុណ្យមានបុណ្យហ្នឹងមិនគ្រប់គ្រាន់ចឹងបានជាកូនចៅស្រីប្រុសក្រុមគ្រួសារនៃសពនាំគ្នាប្រារព្ធនៅពិធីបុណ្យគឺបុណ្យតេខេណានុពទាននេះជាដើមញាតិញោមស្រីប្រុសគ្រប់គ្រប់រូបមុននឹងខ្ញុំប្រកាសករណីអាត្មាភាពលើកយកនៅតេខេណានុពទានដោយសេចក្តីសង្ខេបយកមកប្រគេននឹងជំរាបជូនខ្ញុំប្រកាសករណីអាត្មាភាពសូមការអនុញ្ញាតលើកនៅសេចក្តីនៃព្រះធម៌ខ្លះខ្លះដែលជាពាក្យពេចន៍របស់ព្រះសម្មាសម្ពុទ្ធក៏ដូចជាទស្សនៈទូទៅនៅក្នុងព្រះពុទ្ធសាសនាយកមកប្រគេននិងជំរាបជូនដល់ករណីជាម្ចាស់ញាតិញោមស្រីប្រុសអ្នកគោរពជឿកាន់ព្រះពុទ្ធសាសនាទាំងឡាយញាតិញោមស្រីប្រុសអ្នកស្ដាប់ធម៌ញាតិញោមអាចអង្គុយបត់ជើងញាតិញោមអាចអង្គុយសន្លប់ជើងញាតិញោមអាចអង្គុយពែនភ្នែនញាតិញោមអាចអង្គុយនៅនឹងកៅអីដោយសន្មតបានមិនខុសទាស់ណាដល់ព្រះពុទ្ធសាសនាទេប្រព័ន្ធនៃចិត្តរបស់ញាតិញោមស្រីប្រុសបងអោនពូគឺមានការគោរពមានការគោរពពីព្រោះនៅក្នុងពុទ្ធសាសនានៃលោកសំដែងតសពបរោះស្រីប្រុសទាំងអស់គ្នាណាមានសុខភាពឬមួយក៏មានបញ្ហាផ្សេងផ្សេងអំពីគ្នាញាតិញោមស្រីប្រុសខ្លះទៅក៏មានសុខភាពយ៉ាងនេះខ្លះក៏មានសុខភាពយ៉ាងនោះដោយសន្មតយ៉ាងនឹងអញ្ចឹងប្រើប្រាស់នៅឥរិយាបថណាមួយក្នុងការស្ដាប់ព្រះធម៌មិនជាខុសទាស់អ្វីទេក៏ប៉ុន្តែតាក់ទងជាមួយផ្លូវចិត្តគឺគោរពផ្លូវចិត្តគឺគោរពអង្គុយយ៉ាងណាក៏ដោយតែបើមិនសំដែងការគោរពលោកអ្នកប្រាជ្ញលោកថាមានសេចក្តីប្រមាថដល់មានសេចក្តីប្រមាថជាហេតុនាំឲ្យកើតទុក្ខហើយទុកនឹងមិនមែនមានសម្រាប់តែមនុស្សចាស់ទេក្មេងក៏ដោយចាស់ក៏ដោយឲ្យតែមិនគោរពនឹងប្រព្រឹត្តទៅជាទុកដូចគ្នាជាទុកដូចគ្នាលោកអ្នកប្រាជ្ញលោកថាអំបិលក្មេងហូបក៏ប្រៃចាស់ហូបក៏ប្រៃគ្រូឆ្មាឬគ្រូសោចដែលមានសារជាតិជូរក្មេងទទួលទានក៏ជូរចាស់ទទួលទានក៏ជូរធម្មជាតិរបស់ភ្លើងក្មេងប៉ះក៏រលាកចាស់ប៉ះក៏រលាកធម្មជាតិរបស់សេចក្តីល្អនិងអំពើអាក្រក់អ្នកដែលមានវិវឌ្ឍនាការចាស់ក្តីក្មេងក្តីធ្វើល្អទទួលបានផលល្អធ្វើអាក្រក់ទទួលបាននូវផលអាក្រក់ដូច្នោះមិនរើសវ័យទេ
សេចក្តីស្លាប់ក៏ដូចគ្នាសេចក្តីស្លាប់ហ្នឹងមិនមែនចាំបាច់ទៅដល់អាយុ88ទេ50 20 10ឬតិចច្រើនជាងនេះអាចស្លាប់បានទាំងអស់ឥតមានអ្នកណាមួយដែលថាមិនអាចស្លាប់បាននោះទេដូចជាសេចក្តីបញ្ជាក់នៅក្នុងសង្វេគនីយគាថាលោកថាសัพពេសត្វតាមរិសំតិមរណំតាំងហិគីវិតាំងសេចក្តីនេះលក្ខលោកអ្នកប្រាជ្ញលោកថាសពសត្វទាំងឡាយមានសេចក្តីស្លាប់រងចាំខាងមុខនៃការរស់គ្រប់គ្នាសត្វទាំងឡាយមិនមែនប្រហែលនឹងស្លាប់ទេសត្វទាំងឡាយទៀងតែនឹងស្លាប់ហើយមិនមែនស្លាប់តែម្នាក់ពីរនាក់មិនមែនស្លាប់តែគ្រួសារមួយគ្រួសារពីរមិនមែនទេគឺស្លាប់គ្រប់គ្នាសេចក្តីស្លាប់នេះមិនមែនមានត្រឹមតែមនុស្សទេសត្វមានកំណើតនៅក្នុងអបាយភូមិមានរូបប្រែតក៏ដោយមានមនុស្សមានទេវតាក៏ដោយមានព្រះមានមារក៏ដោយក៏មានសេចក្តីស្លាប់រងចាំខាងមុខឥតមានសត្វណាមួយគេចផុតរួចអំពីសេចក្តីស្លាប់បានឡើយឲ្យតែសត្វថិតនៅក្នុងសង្កតធរនៅមានបច្ច័យប្រជុំតតែងជាបន្តនៅមានខណ្ឌធាតអយតនៈដោយសន្តមត់គឺសត្វមានសេចក្តីស្លាប់ក្នុងកាលជាទីបំផុតឥតមានអ្នកឯណានីមួយដែលថាមិនស្លាប់ទេអញ្ចឹងរឿងស្លាប់នេះមានទាំងអស់គ្នាបុណ្យនិងបាបនេះមានដោយពិតប្រកបល្អអាក្រក់មានដោយពិតប្រកបធម្មជាតិមានសភាពយ៉ាងណាយ៉ាងណាប្រព្រឹត្តទៅតាមប្រក្រតីរបស់ធម្មជាតិញាតញោមជាពុទ្ធបរិស័ទស្រីប្រុសទាំងឡាយអ្វីក៏ដោយទាមទារឲ្យញាតញោមស្រីប្រុសនឹងឆ្វេងយល់ប្រសិនបើញាតញោមស្រីប្រុសមិនឆ្វេងយល់ទេនឹងមិនបានយល់ជារៀងរហូតអ្វីក៏ដោយរូបរាងកាយល្អអាក្រក់ធម្មជាតិនេះដោយសន្និមត់កាលបញ្ញាញោមស្រីប្រុសមិនជាយាមយល់មិនប្រឹងប្រែងយល់ឬមួយក៏មិនចង់យល់ញាតញោមនឹងមិនបានទទួលនៅការយល់អស់មួយជីវិតមានន័យថាតាំងតែអំពីកើតរស់នៅរហូតដល់សេចក្តីស្លាប់ចូលមកដល់ញាតញោមនៅតែមិនដឹងថាអ្វីឲ្យពិតប្រកបអ្វីឲ្យពិតប្រកបព្រះធម្មទេសនាឬមួយក៏ពុទ្ធអវាទរបស់ព្រះទមានប្រភេទជាម្ចាស់បរមគ្រូត្បិតឡើយទៅនៅស្រុកញោមត្បិតឡើយទៅនៅក្នុងប្រទេសញោមត្បិតឡើយទៅនៅចិត្តផ្ទះញោមតែប្រសិនបើញោមមិនព្រមទទួលយកមិនព្រមស្ដាប់មិនព្រមប្រព្រឹត្តបដិបត្តិតាមព្រះពុទ្ធអវាទឬមួយក៏ព្រះធម៌ព្រះវិន័យនេះញោមនៅតែគ្មានថ្ងៃដឹងដោយសន្មតយ៉ាងនេះឡើយមាសពេជ្រកែវកងដែលមាននៅក្រោមផ្ទះរបស់ញោមឬមួយក៏នៅជាមួយញោមក៏ដោយតែញោមមិនស្គាល់លោហៈធាតុមានតម្លៃទោះជាញោមនៅជាមួយអស់ច្រើនអស់អាណ័យឆ្នាំក៏ដោយក៏របស់នោះវាមិនមានតម្លៃអ្វីសម្រាប់ញោមដែរពីព្រោះអីញាតញោមស្រីប្រុសមិនស្គាល់ញាតញោមស្រីប្រុសមិនដឹងថែមទាំងញាតញោមស្រីប្រុសមិនព្យាយាមដឹងមិនចាំដឹងក្នុងន័យយ៉ាងនេះជាដើមធម៌វិន័យសពរស់ស្រីប្រុសទាំងឡាយញាតញោមស្រីប្រុសធ្លាប់ទៅលឺថាធម៌របស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់បរមគ្រូនឹងល្អណាស់ធម៌របស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់បរមគ្រូដែលព្រះអង្គទ្រង់ត្រាស់សម្ដែងហើយនឹងល្អណាស់ល្អយ៉ាងម៉េចល្អព្រះធម៌នេះអប់រំមនុស្សឲ្យធ្វើល្អឲ្យលះបង់អំពើអាក្រក់មិនត្រឹមតែធ្វើល្អឲ្យខ្លួនបានសុខបានសុខបានព្រមមនុស្សត្រឹមតែប៉ុណ្្នឹងទេធ្វើឲ្យខ្លួននឹងលះបង់នៅវត្តសង្សារបានដល់នៅភវៈជាអសង្កតខបានដល់នៅភវៈពលគឺរួចចំដោះចាក់ទុកទំពួងបានថែមទៀតផងប្រធរហ្នឹងអាពិស័យសពបរោះស្រីប្រុសអ្នកប្រព្រឹត្តនៅធរដ៏សំគួរដល់ធរញ៉ាំងប្រយោជន៍ឲ្យបាននៅលោកតលោកតរៈប្រយោជន៍ឲ្យពលត្រូវនៅនិរោធៈបានដល់នៅនិព្វានក្នុងកាលជាទីបំផុតនៃការប្រព្រឹត្តប្រតិបត្តិព្រះធម៌នេះល្អក៏ប៉ុន្តែបញ្ញត្តិញោមស្រីប្រុសមិនព្រមទទួលយកញាតិញោមស្រីប្រុសមិនប្រព្រឹត្តប្រតិបត្តិតាមញាតិញោមស្រីប្រុសមិនឆ្វេងយល់សពបរិសុទ្ធស្រីប្រុសនៅតែមិនដឹងអំពីតម្លៃនៃព្រះធម៌ឬក៏ញាតិញោមស្រីប្រុសគ្រាន់តែឮ
គ្រាន់តែប្រហាក់ប្រហែលប៉ុណ្ណឹងរហូតបើញាតិញោមមិនព្រមសិក្សាសូត្ររៀនមិនព្រមចូលឲ្យជ្រើនៅក្នុងការសិក្សារៀនសូត្រពុទ្ធឱវាទរបស់ព្រះក៏មានប្រភេទជាម្ចាស់បរមគ្រូញាតិញោមស្រីប្រុសអ្នកគោរពជឿកាន់ព្រះពុទ្ធសាសនាទាំងឡាយនៅថ្ងៃនេះខ្ញុំកណាអាត្មាភាពនាំលំអានខាងដើមបន្តិចសិននៅពេលនេះតាក់ទងជាមួយនឹងតម្លៃរបស់មនុស្សលោកអ្នកប្រាជ្ញលោកធម្មមនុស្សប្រុសស្រីគ្រប់គ្រប់គ្នាបានកើតមកជាមនុស្សនេះដោយអំណាចនៃមហាកុសលបាននិយាយឲ្យងាយជាងនឹងបន្តិចថាបានកើតមកជាមនុស្សនេះដោយអំណាចនៃសេចក្តីល្អសេចក្តីល្អជាហេតុនាំឲ្យញាតិញោមស្រីប្រុសបានកើតមកជាមនុស្សលោកអ្នកប្រាជ្ញលោកនិយាយអំពីកម្មជាហេតុនាំឲ្យសត្វទទួលនៅផលទៅតាមអំណាចនៃកម្មដែលលោកសម្ដែងប្រាប់ថាធ្វើឬមួយក៏បណ្ដោះសាព្រោះនៅពូជណាពូជនោះជាសម្បត្តិជាផៅពួងជាមរតករបស់សត្វសត្វបដិសន្ធិសត្វប្រសូតជាអតោនៃលោកអ្នកដ៏មានគុណមកលោកអ្នកប្រាជ្ញទាំងឡាយលោកតកម្មទាយាទុកម្មយោនីកម្មពន្ធុកម្មមគ្គនិសរណាយ៉ាងកម្មន្តរិទ្ធិសតិសពសត្វទាំងឡាយមានឱកាសកើតមកជាមនុស្សនេះដំណាក់កាលនៃបដិសន្ធិកាលអំណាចនៃមហាកុសលញ៉ាំងសត្វឲ្យសត្វមានឱកាសបដិសន្ធិមកជាមនុស្សឬក៏ជាទេវតាដោយសន្និមត់ដោយអំណាចនៃមហាកុសលសត្វនឹងទទួលផលទៅតាមពូជដើមដែលខ្លួនសាងសំសំនៅក្នុងឋានៈជាប្រវត្តិកាលអញ្ចឹងអំណាចនៃផលល្អឬមួយក៏អាក្រក់ដែលសត្វបានសាងសំសំហើយមកជាបច្ច័យធ្វើឲ្យសត្វបានបដិសន្ធិហើយសត្វត្រូវអាស្រ័យជាមួយកម្មនោះដែលលោកអ្នកប្រាជ្ញលោកហៅថាឧបនិស្សយបច្ច័យអញ្ចឹងសពសត្វស្រីប្រុសបានកើតមកជាមនុស្សនេះមិនមែនកើតដោយអំណាចនៃអកុសលនោះទេមិនមែនកើតដោយអំពើអាក្រក់ទេអំពើអាក្រក់ក៏នាំឲ្យសត្វកើតដែរតែនាំឲ្យសត្វកើតនៅក្នុងអបាយភូមិមាននរុបប្រែតជាដើមនាំឲ្យសត្វកើតក្នុងអបាយភូមិមាននរុបប្រែតជាដើមដូច្នោះសពបរោះស្រីប្រុសដែលបានកើតមកជាមនុស្សនេះគឺកើតដោយអំណាចនៃសេចក្តីល្អបើអត់មានសេចក្តីល្អទេมันមានឱកាសបានកើតមកជាមនុស្សនេះទេបានកើតមកជាមនុស្សហើយសពបរោះស្រីប្រុសចង់រក្សាតម្លៃឬក៏រក្សានៅជាតិភពដើម្បីក្រោយអំពីស្លាប់ទៅមានឱកាសបានកើតមកជាមនុស្សឬមួយក៏ក្នុងពេលដែលរស់នៅឲ្យសំទៅតាមតម្លៃរបស់មនុស្សមនុស្សគួរ3លោកអ្នកប្រាជ្ញលោកធម្មមនុស្សគួរ3មានមេត្តាចិត្តមនុស្សគួរ3មានមេត្តាចិត្តចេះស្រឡាញ់ចេះអាណិតចេះអនុគ្រោះចេះសន្តោសដល់ខ្លួនឯងដល់ក្រុមគ្រួសាររបស់ខ្លួនដល់អ្នកផងទាំងពួងដែលនៅជុំវិញខាងជាដើមជាហេតុនាំមកនៅសេចក្តីសុខរក្សាតម្លៃខ្លួនសាងប្រយោជន៍ឲ្យខ្លួនក៏ដូចជាសាងប្រយោជន៍គឺធ្វើឲ្យអ្នកដទៃបានសេចក្តីសុខជាមួយខ្លួនប្រសិនបើខ្វះនៅមេត្តាធម៌ហើយខ្លួនឯងក៏មិនបានសុខអ្នកដទៃនោះក៏មានវិបត្តិជាមួយមនុស្សប្រុសស្រីគ្រប់គ្នារស់នៅត្រូវតែមានកិច្ចការងារធ្វើជាចាំបាច់ពីព្រោះមនុស្សត្រូវបរិភោគហូបពិសាស្លៀកដណ្ដប់រោគនៅទីជំរកជ្រោកកោនឬមួយក៏នៅពេលដែលមានបញ្ហាសុខភាពកើតឡើងត្រូវដោះស្រាយត្រូវថែទាំសុខភាពរបស់ខ្លួនដូច្នោះបានអ្វីយកមកដោះស្រាយបញ្ហាសុខភាពរបស់ខ្លួនគឺតាល់តែមានថវិកាចុះថវិកាបានមកពីណាទ្រព្យសម្បត្តិបានមកអំពីណាបានមកអំពីកិច្ចការងារបានមកអំពីការខិតខំប្រឹងប្រែងដូច្នោះហើយលោកអ្នកប្រាជ្ញលោកថាមនុស្សប្រុសស្រីគ្រប់គ្នាគួរ3មានសមាអាជីវៈត្រូវមានកិច្ចការងារធ្វើដើម្បីបាននៅទ្រព្យដោះស្រាយនៅជីវភាពដោះស្រាយនៅជីវភាពទៅជាការគួរគូមនុស្សប្រុសស្រីគ្រប់គ្នាមានឋានៈជាមនុស្សត្រូវមានសេចក្តីសន្តោសសង្គ្រោះត្រូវមានការយោគយល់គ្នានឹងគ្នាទៅវិញទៅមកពីព្រោះមនុស្សមានច្រើនប្រភេទណាស់ញាតិញោមមនុស្សសមនុស្សសោមនុស្សសពេតោមនុស្សសនិរយកោមនុស្សសទេវោដោយសន្មត់
មនុស្សខ្លះរើយ៉ាងណាក៏ហូបមិនគ្រប់គ្រាន់ដែរមនុស្សខ្លះរើយ៉ាងណាក៏បានត្រឹមតែមួយគ្រប់មនុស្សខ្លះនឹងប្រឹងប្រែងរើមិនជាប៉ុន្មានទេតែការគ្រប់គ្រាន់ឬមួយក៏ភាពសុខសบายនឹងចេះតែបន្តទៅមនុស្សខ្លះទៀតមិនត្រឹមតែហូបចប់គ្រប់គ្រាន់នៅសល់បន្តិចបន្តួចទេគឺនៅសល់ច្រើនតែម្ដងមនុស្សខ្លះមានសន្តានចិត្តល្អមនុស្សខ្លះមានសន្តានចិត្តមិនល្អដូច្នោះមនុស្សមានអធិស្ឋានមិនដូចគ្នាទេដោយសារមនុស្សមានអធិស្ឋានមិនដូចគ្នាយ៉ាងនេះហើយបានជាលោកអ្នកប្រាជ្ញលោកថាមនុស្សគប្បីមានសទ្ធារសន្តោស័កមានសេចក្តីសន្តោសមានការសង្គ្រោះជាពិសេសសង្គ្រោះនៅក្នុងក្រុមគ្រួសារប្តីប្រពន្ធឥតខិតខ្វាត់ឥតណាប្រព្រឹត្តទុយចិត្តគ្នាជាហេតុនាំមកនៅសេចក្តីចម្រើនស្មោះត្រង់ឬមួយក៏សាងនៅសុភមង្គលឲ្យគ្នានឹងគ្នាទៅវិញទៅមកដោយសន្មតយ៉ាងនេះជាដើមនេះគឺជាតម្លៃរបស់មនុស្សនេះគឺជាភាវៈដែលមនុស្សត្រូវប្រព្រឹត្តត្រូវប្រតិបត្តិត្រូវអនុវត្តមនុស្សប្រុសស្រីគ្រប់គ្នាត្រូវចេះទទួលខុសត្រូវលើរាល់បញ្ហាទាំងឡាយដែលខ្លួនជួបប្រទះដែលខ្លួនធ្វើកន្លងហើយដែលខ្លួនកំពុងធ្វើនឹងខ្លួនត្រូវធ្វើក្នុងថ្ងៃខាងមុខមនុស្សប្រុសស្រីត្រូវតែទទួលខុសត្រូវលើរាល់បញ្ហាដែលមានក្នុងទីចំពោះមុខធ្វើកន្លងមកហើយនឹងមិនទាន់បានធ្វើនេះទៅសំរុំទៅតាមមនុស្សពីព្រោះម៉េចបានជាមនុស្សនឹងត្រូវទទួលខុសត្រូវពីព្រោះមានមនុស្សមានធម្មសញ្ញាមនុស្សដឹងខុសដឹងត្រូវដឹងអាក្រក់ដឹងល្អដឹងបុណ្យដឹងបាបដឹងគុណដឹងទោសដូច្នោះត្រូវតែដឹងខុសត្រូវតែចេះទទួលខុសត្រូវលើរាល់បញ្ហាទាំងឡាយដែលខ្លួនជួបប្រទះឧទាហរណ៍ក្នុងឋានៈជាប្តីស្មោះត្រង់ជាមួយប្រពន្ធចេះអត់ឱនឲ្យប្រពន្ធចេះយកចិត្តទុកដាក់ចំពោះប្រពន្ធចំពោះក្រុមគ្រួសារត្រូវឲ្យតម្លៃដល់ប្រពន្ធដល់ក្រុមគ្រួសារប្រពន្ធក៏ដូចគ្នាគឺចេះឲ្យតម្លៃចេះឆ្វេងយល់ចិត្តគ្នាចេះអនុគ្រោះសន្តោសចំពោះគ្នាត្រូវស្មោះត្រង់ចំពោះគ្នានឹងគ្នាទៅវិញទៅមកត្រូវទទួលខុសត្រូវចំពោះការថែទាំចិញ្ចឹមបីបងថ្នមថ្នាក់កូនប្រុសស្រីដែលខ្លួនរួមគ្នាបង្កើតហើយត្រូវជួយចិញ្ចឹមលោកឪពុកអ្នកម្ដាយសង្គ្រោះដល់ញាតិផងទាំងឡាយដែលជាញាតិរបស់ខ្លួនធ្វើនៅសេចក្តីល្អជាមួយអ្នកផងទាំងពួងដែលខ្លួនអាចធ្វើបានតាមលទ្ធភាពឬមួយក៏តាមទឹកចិត្តតាមធនធានដែលខ្លួនអាចធ្វើទៅបានអញ្ចឹងមនុស្សមានធម្មសញ្ញាគប្បីជាអ្នកទទួលខុសត្រូវគប្បីជាអ្នកទទួលខុសត្រូវលើរាល់បញ្ហាមនុស្សប្រុសស្រីគ្រប់គ្នាត្រូវតែមានសតិសัพพัญญะមនុស្សប្រុសស្រីគ្រប់គ្នាក៏មានសេចក្តីប្រមាទឡើយប្រមាទក្នុងទីនេះលោកអ្នកប្រាជ្ញលោកថ្មីលោកអ្នកប្រាជ្ញថាមនុស្សអាចស្លាប់នៅក្នុងពេលណាក៏បានស្លាប់នៅក្នុងពេលយប់ស្លាប់នៅក្នុងពេលថ្ងៃស្លាប់នៅក្នុងពេលព្រឹកស្លាប់នៅក្នុងពេលនេះស្លាប់នៅក្នុងពេលនោះស្លាប់នៅកន្លែងនេះស្លាប់នៅកន្លែងនោះទីណាក៏មនុស្សមានឱកាសស្លាប់បានដែរទីណាក៏មនុស្សអាចស្លាប់បានដែរដូច្នោះហើយមនុស្សគប្បីមានសតិមានសัพพัญญะមានអបមាទមិនគួរមានសេចក្តីប្រមាទទេកុំយកចំណេះវិជ្ជាយកមកប្រមាទការទៀនកុំយកចំណេះវិជ្ជាយកចំណេះយកជំនាញយកមកអួតអាងឬមួយក៏យកមកធ្វើជាទីពឹងរបស់ខ្លួនមិនបានទេសេចក្តីស្លាប់នេះឥតមែនអនុគ្រោះឲ្យអ្នកចេះទេសេចក្តីស្លាប់នេះឥតមានអនុគ្រោះឲ្យប្រសងឬមួយក៏ប្រសពទេសេចក្តីស្លាប់នេះឥតអនុគ្រោះឲ្យអ្នកមានឬមួយក៏អ្នកក្រទេសេចក្តីស្លាប់នេះឥតមានអនុគ្រោះឲ្យមនុស្សដែលមានសម្បុរល្អឬមួយក៏សម្បុរអាប់ទេសេចក្តីស្លាប់នេះតែមករកបរោះស្ត្រីណាហើយបរោះស្ត្រីនោះត្រូវតែប្រងត្រូវតែទៅតាមដោយចាំបាច់មិនអាចអ្នកណាមួយប្រកែកប៉ុណ្ណាឬមួយក៏អង្វរក៏បានឡើយដូច្នោះលោកអ្នកប្រាជ្ញលោកប្រាប់ថាសេចក្តីប្រមាទមានក្នុងបរោះមានក្នុងស្ត្រីណាសេចក្តីអន្តរាយមានក្នុងបរោះមានក្នុងស្ត្រីនោះជាក់ជាពំខានឡើយដូច្នោះមិនប្រមាទ
ឈ្មោះថាជាហេតុនាំមកនៅសេចក្តីចម្រើនមិនប្រមាថឈ្មោះថាជាហេតុនាំមកនៅសេចក្តីចម្រើនអញ្ចឹងពុទ្ធបរិស័ទស្រីប្រុសគ្រប់គ្រប់គ្នាក្នុងឋានៈជាមនុស្សគូគប្បីរក្សានៅតម្លៃរបស់មនុស្សឲ្យបានគ្រប់គ្រប់ទៅនឹងគ្នាលោកអ្នកប្រាជ្ញលោកណែនាំអញ្ចេះទៅទៀតលោកណែនាំថារឿងស្លាប់រឿងរស់មិនមែនជារឿងធំដុំអីប៉ុន្មាននោះទេពេលព្រោះអាចរស់នៅបានប្រកាសជារស់នៅហើយដល់ពេលវេលាដែលត្រូវស្លាប់គឺត្រូវស្លាប់ហើយយើងមិនអាចខាត់ខាំងយើងមិនអាចអង្វរកយើងមិនអាចដឹកទៅណេះឬមួយក៏យកទៅណោះហើយអាចថានៅរស់បានអត់ទេគឺទៅដល់ពេលវេលាត្រូវស្លាប់នោះគឺប្រកាសជាស្លាប់ហើយអង្វរកក៏មិនបានគំរាមកំហែងក៏មិនកើតប្រយុំប្រកាលនឹងមិនអនុគ្រោះមិនសន្តោសមិនទុកពេលវេលាឲ្យសត្វទេតែបើពេលវេលារបស់សត្វនឹងមិនទាន់ដល់គឺមិនទាន់ដល់កាលកំណត់ត្រូវជោគទេបើទោះជាចាំឲ្យទៅនោះក៏មិនទៅដែរបើទោះជាគេវាយគេទាត់គេទោះជាគេវាយគេទាត់ឬប្រហារដោយវត្ថុផ្សេងផ្សេងក៏មិនទៅណាដែរតែដល់ពេលវេលាដែលត្រូវទៅទោះជាមិនធ្វើអីសោះនោះក៏ទៅដែរមិនធ្វើអីសោះនោះក៏ទៅដែរដូច្នោះហើយបានជាលោកអ្នកប្រាជ្ញទៅរឿងស្លាប់ឬមួយក៏រឿងរស់នោះជារឿងមួយតែរឿងសំខាន់ជាងរឿងស្លាប់រឿងរស់នឹងទៅទៀតគឺសពបរោះស្រីប្រុសទាំងឡាយនៅមានឱកាសដែលថានៅមានឱកាសលោកអ្នកប្រាជ្ញលោកថាអញ្ចឹងដែលថានៅមានឱកាសដោយសារភ្នែកនៅមើលឃើញតិចនៅស្ដាប់ឮជាមោះនៅដកដង្ហើមបានមាត់នៅបរិភោគដឹងឆ្ងាញ់ដឹងជូរដឹងចត់ដឹងប្រៃដឹងល្វីងលាក់កាយនៅដឹងក្តៅតិចរឹងទួនរំពើកញាប់ញ័រដោយសារមានចិត្តអាស្រ័យចិត្តហ្នឹងក៏នៅអាស្រ័យជាមួយនឹងរូបដោយសន្និមត់នេះដែរដូច្នោះលោកថានៅមានឱកាសដែលថានៅមានឱកាសនិយាយឲ្យខ្លីថានៅរស់ហ្នឹងគឺនៅមានឱកាសអ្នកទាំងឡាយនៅមានឱកាសគប្បីធ្វើអីគប្បីធ្វើទៀនគប្បីធ្វើអីគប្បីរក្សាសិលគប្បីធ្វើអីគប្បីអប់រំចិត្តតែចុះចាំបាច់ធ្វើសិលធ្វើអីធ្វើទៀនធ្វើអីអប់រំចិត្តធ្វើអីបានជាលោកអ្នកប្រាជ្ញលោកថាឲ្យមានទៀនមានសិលមានការអប់រំចិត្តពីព្រោះទៀនជាហេតុនាំឲ្យសពសត្វទាំងឡាយមានទីពឹងគឺសេចក្តីល្អពោលគឺសម្បត្តិទ្រព្យសិលជាទីពឹងរបស់សពបរោះទាំងឡាយធ្វើឲ្យសពបរោះមានកាយសម្បទាគ្រប់គ្រាន់មានពណ៌សម្បុរល្អល្អះហេវនីជាហេតុនាំឲ្យសពសត្វទាំងឡាយមានទីពឹងគឺមាននៅប្រាជ្ញាពីព្រោះអនាគតតជាតិឃ្លាតទៅមុខឬមួយក៏ក្នុងកាលជាទីបំផុតអ្នកត្រូវស្លាប់ហើយអ្នកត្រូវកើតដោយសន្តិមត់ជាបន្តទៅទៀតព្រោះអ្នកនៅក្នុងសង្កតធម៌នៅមានបច្ច័យបញ្ជុំតតែងមានអស់លោកអ្នកបងប្អូនស្រីប្រុសខ្លាំងគាត់ខាងមិនជឿទេមិនជឿថាមានការកើតអីទៀតទេមានដែរទស្សនៈនេះលោកអ្នកប្រាជ្ញលោកមិនអោយបដិសេធទេលោកថាអ្នកណាយល់យ៉ាងម៉េចក៏ជារឿងរបស់អ្នកយល់នំទៅចុះប៉ុន្តែធម្មជាតិនេះមានជាប្រកដីជាទូទៅឥតមានអ្វីមានភាពខ្វះកន្លះនោះទេឧបតិហោថាភ្លើងធម្មជាតិរបស់វាអ្នកណាជឿក៏ជឿមិនជឿក៏មិនមែនជាបញ្ហាដែរដូចថាគេមិនជឿថាភ្លើងវាក្តៅជឿក៏ជឿមិនជឿទេក៏អត់អីដែរប៉ុន្តែសូមកុំចូលទៅក្នុងភ្លើងឬមួយក៏កុំយកដៃទៅពាល់ត្រូវភ្លើងនោះពីព្រោះភ្លើងនោះវាអាចធ្វើឲ្យអ្នកដែលប៉ះអ្នកដែលចូលទៅនោះឆេះប្រកាសជាអញ្ចឹងធម្មជាតិរបស់ទឹកដោយសន្មត់គឺវាត្រជាក់អ្នកណាជឿឬមួយក៏មិនជឿមិនមែនជាបញ្ហាទេតែរឿងសំខាន់កាលបើយកទឹកនោះមកស្រោចស្រពឬមួយក៏មនុស្សចុកទៅក្នុងទឹកនោះទៅនឹងទទួលបានផលអំពីទឹកនោះគឺត្រជាក់ធម្មជាតិរបស់អំពើល្អនិងអំពើអាក្រក់អ្នកធ្វើនៅអំពើល្អមិនចាំបាច់មើលអនាគតក៏បានមនុស្សល្អមនុស្សមានគុណធម៌មនុស្សមានចិត្តសប្បុរស
រស់នៅគឺរស់នៅនឹងក៏គប់រស់នៅក៏គប់នឹងគឺយ៉ាងម៉េចគេចូលចិត្តគេស្រឡាញ់គេគោរពគេហ៊ានមកជិតគេឲ្យតម្លៃបាត់ទៅណាមួយថ្ងៃពីរថ្ងៃឬ4 10ថ្ងៃគេនឹករលឹកគេសួររករីឯមនុស្សអាក្រក់គេមិនហ៊ាននៅក្បែរបើគេនៅក្បែរក៏ពេញរអាជាមួយនឹងមនុស្សអាក្រក់នេះអញ្ចឹងយើងមិនទាន់ចាំបាច់គិតអនាគតមិនទាន់ចាំបាច់គិតជាតិមុខជាតិក្រោយយើងគ្រាន់តែគិតក្នុងពេលបច្ចុប្បន្ននេះក៏យើងអាចដឹងបានខ្លះខ្លះរវាងអាក្រក់ហើយនឹងល្អឬមួយក៏ម្យ៉ាងទៀតថាពន្ធនាគារឬមួយក៏គប់អ្នកណាជឿថាមានឬមួយក៏មិនជឿថាមានក៏មិនមែនជាបញ្ហាដែរតែគ្រាន់តែសុំថាកុំធ្វើអំពើអាក្រក់ពីព្រោះគុកឬមួយក៏ពន្ធនាគារគេធ្វើសម្រាប់ដាក់មនុស្សអាក្រក់នៅពេលដែលអ្នកធ្វើអាក្រក់ទោះជាអ្នកចង់ស្គាល់ឬមួយក៏មិនចង់ស្គាល់ពន្ធនាគារក៏អ្នកប្រកាសជាបានស្គាល់ពីព្រោះនៅពេលដែលតម្រួតឬមួយក៏ហៅថាប៉ូលីសហៅនគរបាលយុតិធម៌ថ្នាក់មូលដ្ឋានចាប់បញ្ជូនឲ្យទៅតុលាការតុលាការពិនិត្យពិច័យឃើញថាមានទោសត្រឹមត្រូវហើយសម្រាប់ប្រកាសជាផ្លូវការឲ្យអ្នកមានទោសប៉ុណាប៉ុណាអ្នកប្រកាសជាចូលទៅពន្ធនាគារជាក់ជាពំខានឡើយនៅពេលនោះទៅតែនឹងអូអើហួសពេលទៅហើយហួសពេលទៅហើយអញ្ចឹងជឿមិនជឿថាមានពន្ធនាគារជឿមិនជឿថាមានគុកមិនមែនជាបញ្ហាទេតែបញ្ហាគឺកុំធ្វើនៅអំពើអាក្រក់អបាយភូមិអ្នកជឿឬមួយក៏មិនជឿថាមាននរុប្រែតិរិឆានអសូរកាយក៏មិនមែនជារឿងធំដុំដែរតែរឿងដែលធំដុំអ្នករស់នៅកំធ្វើនៅអំពើអាក្រក់ពីព្រោះអបាយភូមិទាំងឡាយសម្រាប់ទទួលសត្វដែលធ្វើនៅអំពើអាក្រក់សម្រាប់សត្វដែលធ្វើនៅអំពើអាក្រក់ឬអ្នកមិនជឿរហូតដល់ទៅបាយទឹកនំចំណីត្រីសាច់បង្អែមចង្អាបជាទីអាស្រ័យរបស់អ្នកអ្នកមិនជឿលោកអ្នកប្រាជ្ញលោកថាអញ្ចឹងរឿងមិនជឿវាមិនមែនជាបញ្ហាទេតែអ្នកត្រូវដឹងថាអាហារនាំឲ្យអ្នកមានកម្លាំងនាំឲ្យអ្នកបន្តរស់ទៅមុខជាបន្តទៅទៀតសំលៀកបំពាក់នាំឲ្យអ្នកបានការពារក្តៅត្រជាក់ក្តៅត្រជាក់ការពារសេចក្តីអៀនខ្មាស់មិនឲ្យអ្នកផងទាំងពួងមើលឃើញនៅសេចក្តីអៀនខ្មាស់របស់អ្នកសំលៀកបំពាក់សម្រាប់ការពារនៅត្រជាក់ក្តៅសេនាសនៈសម្រាប់ឲ្យអ្នកផ្លាស់ប្ដូរអិរិយាបថឱសថគឺថ្នាំសម្រាប់រក្សារោគសម្រាប់ថែទាំសុខភាពរឿងអ្នកជឿឬមួយក៏អ្នកមិនជឿយើងគ្មានសមត្ថភាពគ្រប់គ្រាន់ដើម្បីឲ្យគេទទួលយកទេតែរឿងនេះគឺវាមានជាពិតប្រាកដអ្នកមិនស្លៀកពាក់សាកមើលបើមិនខ្លួនទេអ្នកមិនហូបពិសាសាកមើលបើអ្នកមានកម្លាំងអ្នកមិនបដូរផ្លាស់អិរិយាបថមានដេកដើរឈរអង្គុយសាកមើលបើអ្នករស់នៅបានយូរនៅពេលដែលអ្នកមានបញ្ហាសុខភាពកើតឡើងអ្នកសាកមិនទទួលធ្នាក់មិនទទួលទានថ្នាំមើលបើមិនអ្នកកើតទុក្ខខ្លាំងជាប្រប្រដីរបស់វាបច្ច័យទាំងឡាយមួយនេះវាជាទីអាស្រ័យដោយសន្មតយ៉ាងនឹងឯងញាតញោមជាពុទ្ធបរិស័ទស្រីប្រុសអ្នកគោរពជឿកាន់ព្រះពុទ្ធសាសនាទាំងឡាយដូច្នោះលោកអ្នកប្រាជ្ញលោកថារឿងស្លាប់រឿងរស់ជារឿងមួយតែរឿងធំជាងរឿងស្លាប់រឿងរស់នេះគឺអ្នកនៅរស់អ្នកត្រូវតែមានទានជាទីពឹងអ្នកត្រូវតែមានសីលជាទីពឹងអ្នកត្រូវតែមានការអប់រំចិត្តជាទីពឹងគឺមានភាវនាជាទីពឹងពីព្រោះទានសិលភាវនានេះជាអ្នកជាហេតុនាំឲ្យអ្នកបានកើតមកជាមនុស្សក្រោយអំពីស្លាប់ទៅជាហេតុនាំឲ្យអ្នកមានកាយសម្បទាគ្រប់គ្រាន់មានរូបល្អជាហេតុនាំឲ្យអ្នកបាននៅបញ្ញាមិនមែនមានត្រឹមតែរូបខ្វះបញ្ញាមិនមែនមានត្រឹមតែរូបខ្វះទ្រព្យសម្បត្តិមិនមែនទេទានសិលភាវនាជាហេតុនាំឲ្យអ្នកមានរបស់គ្រប់កើតមកជាមនុស្សក៏មានរបស់គ្រប់កើតក្នុងសួគ៌ទេវលោកក៏មានសម្បត្តិទឹកដល់គ្រប់គ្រាន់មិនខ្វះកន្លះអញ្ចឹងបានជាលោកអ្នកប្រាជ្ញលោកថាត្រូវមានរបស់គ្រប់ឬមួយក៏រឿងដែលចាំបាច់គឺទានសិលភាវនាអ្នកត្រូវតែមានជាចាំបាច់
្ងៃណាអ្នកស្លាប់អ្នកស្លាប់ហើយតែអ្នកស្លាប់អ្នកមានទៀងអ្នកមានសិលអ្នកមានភាវនាគឺអ្នកមានទីពឹងគឺអ្នកមានទីពឹងញាតិញោមស្រីប្រុសទាំងឡាយប៉ុណ្េះជាដើមដោយសន្មត់ចាត់ទុកថាខាងដើមនៃប្រធរទេសនាបន្ទាប់ទៅខ្ញុំកណាអាត្មាភាពនឹងនិយាយបន្តិចបន្តួចទៀតតាក់តងជាមួយនឹងតក្កិណានុពទាននេះតាក់តងជាមួយតក្កិណានុពទាននេះញាតិញោមម្ចាស់ប៉ុនញាតិញោមម្ចាស់ប៉ុនណាឆ្ងល់អីដែរទេមានឆ្ងល់អីដែរម្ចាស់ប៉ុនមកចេះគិតថាដូចញោមស្ដាប់បាទគួរដាច់គុណដូចថាសំដែងតែឯងឆ្កុយអញ្ចឹងទៅញោមស្ដាប់បាទមានឆ្ងល់ណាស់គឺនិយាយណាមួយទីនឹងកន្លែងនឹងតំបន់នឹងមិនដែលចូលផងមិនដែលមកបានសំដែងនៅនឹងផងអីសំដែងទៀមទាឲ្យញោមស្ដាប់ដល់ពេលញោមស្ដាប់អត់បានញោមស្ដាប់អត់បានខាតអានិសង្ឃទាំងសងខាងទីពូស្ដាប់ត្រូវបាននៅអានិសង្ឃសំដែងដោយសេចក្តីគោរពក៏បាននៅអានិសង្ឃការបូជាធម៌ញាតិញោមខ្លះគាត់ច្រឡំនៅកន្លែងខ្លះកន្លែងខ្លះគាត់ថាយកលុយទៅបូជាធម៌500ឬក៏1000ហ្នឹងបានបញ្ញាហើយមកភាពតែងតែប្រាប់ញាតិញោមស្រីប្រុសទាំងឡាយបើសិនបើញាតិញោមធ្លាប់ស្ដាប់វិទ្យុនៅទីនេះប្រហែលជាអាចស្ដាប់បាននៅវិទ្យុលើក New Style 97.25 រាល់ម៉ោង6ម៉ោង7ល្ងាចតែងតែធ្វើការចាក់ផ្សាយសម្លេងថ្មឬមួយក៏វិទ្យុពន្លឺប្រធរដែលមានទីតាំងនៅវត្តខែមវ័នបឹងស្នាយម៉ោង5ម៉ោង6ល្ងាចវិទ្យុ 102.7 តែងតែលឺជាប់ជារៀងរាល់ល្ងាចមកភាពចម្រើនពរញាតិញោមស្រីប្រុសបន្តិចសិនថាមិនយកលុយ500 1000 2000ឬ5000នឹងយកទៅបូជាញោមបានបញ្ញាឥឡូវញោមស្ដាប់បន្តិចសិនតើបានបញ្ញាឬមួយក៏មិនបានបញ្ញាស្ដាប់បន្តិចទាំងអស់គ្នាសិនឧទាហរណ៍ថាមានសាលាឯកជនមួយគេទទួលសិស្សានុសិស្សឲ្យចូលរៀនគេកំណត់តម្លៃថាអ្នកណាមានកូនអាចឲ្យចូលថ្នាក់ទី1ឬចូលថ្នាក់ទី2ឬចូលថ្នាក់ទី3ឬចូលថ្នាក់ទី4លក្ខរហូតដល់បញ្ចប់នៅវិទ្យាល័យអញ្ចឹងទៅដល់ថ្នាក់ទី12អញ្ចឹងទៅញាតិញោមស្រីប្រុសគេកំណត់តម្លៃថាក្នុងមួយខែតម្លៃ100,000រៀលញាតិញោមក៏យកលុយ100,000រៀលហើយនឹងយកកូននឹងទៅចុះឈ្មោះយកលុយ100,000ហើយនឹងយកកូននឹងទៅចុះឈ្មោះនៅពេលដែលញោមបង់លុយ100,000ឲ្យទៅសាលាគេនឹងកូនរបស់ញោមបានចេះហើយនៅញាតិញោមញាតិញោមយកលុយ100,000នឹងយកទៅបង់បាតសាលាឲ្យកូនហើយយកកូនទៅបង្ហាញឈ្មោះយកច្បាប់អីដូចថាសម្បត្តិកំណើតយកអីទៅបំពេញលក្ខខណ្ឌតាមតម្រូវការរបស់សាលាដែលគេចង់បាននឹងរួមទាំងលុយ100,000ទៀតនឹងយកទៅបង់បាតសាលានឹងកូនរបស់ញោមបានចេះហើយនៅពេលហ្នឹងនៅញាតិញោមណាធ្វើម៉េចដើម្បីឲ្យកូនរបស់ញោមនឹងបានចេះគឺកូនរបស់ញោមត្រូវទៅសាលារាល់ថ្ងៃឬក៏ធ្វើទៅតាមលក្ខខណ្ឌរបស់គេរត់យន្តគេមកដល់មុខផ្ទះហើយកូនរបស់ញោមឡើងរត់យន្តទៅដល់សាលាចូលក្នុងថ្នាក់ស្ដាប់លោកគ្រូឬអ្នកគ្រូបងរៀនហើយសិក្សារៀនសូត្ររាល់ថ្ងៃឲ្យចប់វគ្គរបស់គេទើបទទួលបានចំណេះវិជ្ជាមួយថ្ងៃបន្តិចមួយថ្ងៃបន្តិចមួយថ្ងៃបន្តិចស្ដាប់ធម៌ក៏អញ្ចឹងដែរសុតមយៈបញ្ញាមិនមែនគ្រាន់តែយកលុយ5000ឬក៏10000យកទៅបូជាដោយសន្មតប៉ុណ្្នឹងស្រាប់តែញោមបានបញ្ញាមែនទេញាតិញោមខ្លះគាត់ថាអោខ្ញុំបានទៅបុណ្យនោះខ្ញុំបានទៅបុណ្យនេះហើយខ្ញុំបានចូលបច្ច័យបូជាព្រះធម៌នឹង5000ហើយ1000ហើយឬ2000ហើយខ្ញុំសូមជូនបុណ្យជូនកុសលផងបុណ្យថ្នាក់បញ្ញានេះណាបញ្ញានេះញាតិញាតិញោមបើសិនបើញាតិញោមស្រីប្រុសមិនស្ដាប់ទេមិនបានទេបញ្ញានឹងនោះមិនបានទេលុយ5000លុយ10000នេះដោយសន្មតយើងនិយាយដោយសន្មតណាថាគ្រាន់តែធ្វើយ៉ាងម៉េចដើម្បីឲ្យបានលោកមកសម្ដែងធម៌ឬមួយក៏ជាការគោរពលោកជាការដឹងគុណលោកជាការថ្លែងអំណរគុណលោក
ឬមួយក៏អាចនិយាយថាក្រំតែជាស្អីមួយជាគ្រឿងកំណត់ដៃឲ្យត្រឹមទៅប៉ុណ្្នឹងឥតមាននាំឲ្យញោមបាននៅបញ្ញាទេហេតុដែលនាំឲ្យញោមបាននៅបញ្ញាស្គប់តមយៈបញ្ញានេះគឺស្ដាប់ញាតិញោមអត់ស្ដាប់អត់បានទេអត់ស្ដាប់អត់បានទេមិនមែនទេចូល500ហើយចូល1000ហើយចូល2000ហើយបាននៅបញ្ញាហើយមិនមែនទេព្រៀបឧបមាដូចយកកូនទៅរៀនអញ្ចឹងបើគ្រាន់តែយកកូនទៅបង់បាតសាលាហើយអត់ឲ្យកូនទៅរៀនកូននឹងអត់ចេះទេដឹងតែមិនចេះហើយអញ្ចឹងបានបញ្ញាមកអំពីណាបានបញ្ញាមកអំពីស្ដាប់ចន្តមយៈបញ្ញាបានបញ្ញាមកអំពីណាស្ដាប់ហើយត្រិះរិះពិចារណាហើយធ្វើតាមលោកគ្រូអ្នកគ្រូភាវនាមយៈបញ្ញាបញ្ញាបានមកអំពីណាបានមកអំពីត្រិះរិះពិចារណាហើយយល់ថាល្អក៏ប្រព្រឹត្តប្រតិបត្តិក៏អនុវត្តតាមខុសកែលម្អអានឹងជាហេតុនាំឲ្យបានបញ្ញាសតមយៈបញ្ញាចន្តមយៈបញ្ញាភាវនាមយៈបញ្ញាបានបញ្ញាមកអំពីស្ដាប់មកអំពីគិតមកអំពីបរិកម្មបានតែបើមិនស្ដាប់តែបើមិនសិក្សាតែបើមិនណាព្យាយាមឆ្វេងយល់សពរស់ស្រីប្រុសគឺមិនបានទេញាតិញោមស្រីប្រុសមើលដំណើររបស់សេដ្ឋីម្នាក់គឺលោកអនាថបណ្ឌិតកសែថីគាត់ប្រើស្ទើរតែគ្រប់វិធីដើម្បីឲ្យកូនគាត់នឹងបានស្ដាប់ធម៌គាត់ជួលកូនគាត់ដឹងតែកូនគាត់នឹងជាមនុស្សជួលចិត្តលុយគាត់ឲ្យលុយប៉ុន្តែលក្ខខណ្ឌរបស់គាត់បើកូនគាត់ទៅវត្តគាត់ឲ្យលុយច្រើននៅពេលដែលកូនគាត់នឹងទៅវត្តហើយបើកូនគាត់នឹងបានចូលទៅជិតប្រសង់ពីព្រោះប្រសង់ចំនួននោះដោយច្រើនសុទ្ធសឹងតែជាប្រខៃណាស្រមសុទ្ធសឹងតែជាប្រសង់ដែលមានចំណេះដឹងមានសមត្ថភាពគង់គួសសុទ្ធតែជាប្រសង់ដឹកនាំមនុស្សដែលជួបជាមួយនឹងប្រសង់ហើយឲ្យលះបង់នៅវត្តសង្សារនេះលះបង់នៅសេចក្តីអត្រោះចាប់យកនៅសេចក្តីល្អអញ្ចឹងទៅជួបប្រសង់អនាថបណ្ឌិតកសែថៃថាបើកូនឯងស្ដាប់ពាក្យរបស់ប្រសង់បានមួយម៉ាត់ពីរម៉ាត់ឧទាហរណ៍ថាបើធ្លាប់ឲ្យតាមធម្មតា$1,000អញ្ចឹងទៅឲ្យដល់$8,000អញ្ចឹងទៅណាឬមួយក៏$8,000កហបណៈអីអញ្ចឹងទៅបើកូនឯងអាចស្ដាប់ហើយអាចយកមកប្រាប់ឪពុកបានទៀតដូចថាឲ្យគុណនឹង10អីអញ្ចឹងទៅញាតិញោមណាឲ្យគុណនឹង10មូលហេតុដែលគាត់ធ្វើយ៉ាងនេះគឺចង់ឲ្យកូនគាត់ខ្លាយពីមនុស្សដែលខ្សែគុកជាមួយនឹងអមិត្តទុមិត្តមកខ្សែគុកជាមួយនឹងសពរោមកខ្សែគុកជាមួយនឹងសពរោមកខ្សែគុកជាមួយនឹងមនុស្សល្អអញ្ចឹងបានបញ្ញាមិនមែនដោយសារបូជា500 1000 2000នឹងទេគឺស្ដាប់ហើយញាតិញោមប្រសិនបើមានសំណួរសួរថាហេតុដែលនាំឲ្យបានបញ្ញាក្នុងការបូជាព្រះធម៌តើត្រូវធ្វើយ៉ាងដូចម្តេចគឺស្ដាប់ធម៌ញាតិញោមបូជាធម៌គឺស្ដាប់ធម៌នេះទៅជាហេតុនាំឲ្យបាននៅបញ្ញាបើមិនស្ដាប់ទេខ្វះបញ្ញាដដែលព្រះពុទ្ធសាសនាចូលមកដីខ្មែរដោយសន្មតមកដល់ពេលបច្ចុប្បន្ននេះក៏លើសអំពី2000ឆ្នាំដែរលើសពី2000ឆ្នាំដែរតែកម្រិតនៃការយល់ដឹងរបស់ពុទ្ធបរិស័ទយើងនៅមានកម្រិតនៅឡើយរហូតមកដល់ពេលបច្ចុប្បន្នដែរពោពេញឬក៏សម្បូរទៅដោយបច្ចេកវិទ្យាយ៉ាងនេះក៏ដោយឬក៏សម័យទំនើបយ៉ាងនេះក៏ដោយក៏នៅមានភាពខ្វះចន្លោះឬមួយក៏មានភាពខ្វះកន្លះច្រើនលក្ខដូចនេះជាដើមខ្ញុំកណាថាភាពក្រន់តែសូមបើករង្វង់បច្ច័កត្រឹមតែប៉ុណ្ណេះហើយក៏សូមបិទមកវិញអញ្ចឹងនិយាយអំពីតេកេណានុពទាននឹងបន្តិចតេកេណានុពទានសពរស់ស្រីប្រុសទាំងឡាយលោកអ្នកប្រាជ្ញលោកថាធ្វើបុណ្យនេះក្នុងគោលបំណងឧទ្ទិសផលដល់អ្នកស្លាប់ទៅពីព្រោះតេកេណានុពទានលោកសម្រួលសេចក្តីទៅតាមបំពេញតាមឧទ្ទិសជូនតាមផ្ដល់ឲ្យខ្លាចលោអ្នកស្លាប់ទៅនោះខ្លាចលោអ្នកស្លាប់ទៅមានឧបាសិកាសោរញ្ញាជាដើមដែលគាត់បានលះលោកនេះទៅកាន់បរៈលោកកំមុខគាត់ខ្វះកន្លះបុណ្យឬគាត់ជាប់ចម្ពាក់ដោយសេចក្តីសៅម៉ងឯណានេះមួយពីព្រោះលោកអ្នកប្រាជ្ញលោកថារាល់ការជាប់ចម្ពាក់ទាំងឡាយលោកហៅមួយម៉ាត់ថាកិលេសឬមួយក៏មាននេះកើតជាហេតុនាំឲ្យបុគ្គលរៀបចុកតិទៅនោះមិនមានកំណើតល្អទេ
ឧទាហរណ៍ដូចជាស្ត្រីម្នាក់នោះគាត់ធ្វើល្អរហូតក៏ប៉ុន្តែគាត់ភ្លៀងភ្លាត់ធ្វើនៅអំពើសៅម៉មម្ដងជាមួយនឹងសត្វសំណក់ជាមួយនឹងសត្វសំណក់ដល់ទៅពេលគាត់ធ្វើហ្នឹងជាហេតុនាំឲ្យមិនស្មោះត្រង់នឹងស្វាមីនិងប្តីនាងចេះតែគិតរឿងហ្នឹងរហូតដល់រៀបនឹងស្លាប់ហ្នឹងនិមិត្តនឹងវាឲ្យមកនិមិត្តនឹងឲ្យមកជាប់ជំពាក់ជាមួយនឹងនិមិត្តគឺការមិនស្មោះត្រង់ជាមួយនឹងប្តីនឹងជោគតិបដិសន្ធិនៅក្នុងកំណើតមិនល្អអស់7ថ្ងៃរបស់មនុស្សដែរអញ្ចឹងរាល់ការជាប់ជំពាក់ទាំងឡាយលោកអ្នកប្រាជ្ញលោកថាជាហេតុនាំឲ្យសត្វបដិសន្ធិក្នុងកំណើតមិនល្អអញ្ចឹងបានមានដំណើរខ្លះលោកអ្នកប្រាជ្ញលោកធ្វើម៉េចមនុស្សមានកម្លាំងខ្សោយតែងតែរកចាស់ចាស់ទៅសូត្រធម៌ទៅនិយាយធម៌ឬមួយក៏យកប្របត់យករូបពុទ្ធបដិមាយកទៅដាក់ចិត្តជាដើមលក្ខណៈដើម្បីកុំឲ្យអ្នកដែលមានកម្លាំងខ្សោយនោះគាត់អំដែតអណ្ដូងឬមួយក៏គាត់ស្រមោលស្រមៃឬមួយក៏គាត់មានភាពភិតភ័យឬមួយក៏គាត់មានអារម្មណ៍បែកចែកផ្សេងផ្សេងយ៉ាងនេះជាដើមចង់ឲ្យអ្នកមានកម្លាំងខ្សោយមានអារម្មណ៍មូលមានទឹកចិត្តមូលគឺមានទឹកចិត្តបងអោនទៅរកសេចក្តីល្អមានយកប្រពុតជាអារម្មណ៍ព្រះធម៌ជាអារម្មណ៍ព្រះសង្ឃជាអារម្មណ៍ឬមួយក៏សេចក្តីល្អជាអារម្មណ៍ជាដើមកាលបើគាត់តាំងសុខនៅក្នុងសេចក្តីល្អហើយអំណាចនៃការជុគតិរបស់គាត់ក៏មានឱកាសបដិសន្ធិក្នុងមនុស្សក្នុងសួគ៌ទេវលោកដោយអំណាចនៃមហាកុសលជាវិបាកបច្ច័យជាផលដោយឆ្អិននៃសេចក្តីល្អញ៉ាំងវិបាកតបដិសន្ធិរបស់គាត់ឲ្យប្រកបឡើងរឿងទាំងអស់នេះយើងអត់ដឹងសពបរោះស្រីប្រុសទាំងឡាយមិនដឹងតើសត្វជុកតិចទៅត្រូវទៅបដិសន្ធិនៅទីណាកន្លែងណាយើងអត់ដឹងទេយើងអត់ដឹងទាំងអស់គ្នាដោយសារយើងគ្មានជុកតោបបាតវិជាដោយសារយើងគ្មានអាសវៈដោយសារយើងគ្មានពពេនិវាសានុសតិវិជាខ្វះនៅវិជ្ជានេះបានជាយើងមិនដឹងអញ្ចឹងបើយើងមិនដឹងអញ្ចឹងដើម្បីគោរពនៅគុណរបស់គាត់នៅពេលដែលគាត់បាក់បែកចែកឋានលះលោកនេះទៅកាន់បរលោកទៅមុខមានតែយើងធ្វើបុណ្យដូចជាក្នុងឱកាសនេះជាដើមដើម្បីឧទ្ទិសភិផលមហាកុសលនឹងជួយដល់គាត់លោកអ្នកប្រាជ្ញលោកតតៈខេណានុពទានប្រកបដោយអង្គ3រងឯងបានផលដល់បុគ្គលអ្នកលះលោកនេះទៅកាន់បរលោកទៅមុខជាក់ជាពំខានឡើយទី1តក្កិណយៈសម្បទាយៈអ្នកធ្វើទានមានទឹកចិត្តល្អគឺមានបព្វចេតនាល្អមានមញ្ញអ្នកចេតនាល្អមានបរាប្រចេតនាល្អគឺមានចេតនាក្នុងការធ្វើបុណ្យនេះខាងដើមក្តីកំពុងតែធ្វើក្តីធ្វើរួចហើយក្តីក៏នៅតែល្អគ្រប់កាលទាំង3ក៏មានចេតនាខាងដើមក៏មានចេតនាកណ្ដាលមានចេតនាខាងចុងប្រកបដោយកាយក៏ល្អប្រកបដោយវាចាក៏ល្អប្រកបដោយចិត្តក៏ល្អគ្រប់ទ្វារទាំង3ហើយក៏បានធ្វើនៅបុណ្យដូចជាក្នុងឱកាសនេះឲ្យកើតឡើងបុណ្យដែលម្ចាស់ដើមទានប្រធានដើមបុណ្យធ្វើមានបុព្វចេតនាល្អជាដើមនេះរមែងបានផលលានិសង្ឃច្រើននៅពេលដែលម្ចាស់ដើមទានធ្វើទានជាមួយនឹងព្រះភិក្ខុសង្ឃធ្វើទានជាមួយនឹងលោកអ្នកដ៏មានសិលហើយមានចេតនាស្អាតល្អក្នុងបុណ្យក្នុងកុសលនេះរមែងបានផលច្រើនកាលដែលបានផលច្រើនហើយម្ចាស់ដើមទានប្រធានដើមបុណ្យក៏តាំងចិត្តឧទ្ទិសនៅសេចក្តីល្អនេះបែងចែកនៅសេចក្តីល្អនេះជូនដល់បុព្វការីជួនញាតិការសាច់សាលហិតដែលលោកបានបាក់បែងចែកឋានលះលោកនេះទៅកាន់ប្រាក់លោកខាងមុខមានឧបាសិកាសោមយ័តជាដើមសូមឲ្យគាត់បានទទួលអត្ថមនុញ្ញផលអំពីខ្លួនដែលភាសាបច្ចេកទេសក្នុងព្រះពុទ្ធសាសនាលោកថាញាតិកានាំងឧទ្ទិសេណៈក្នុងឋានៈជាម្ចាស់បុណ្យមានចេតនាល្អឧទ្ទិសបុណ្យជូនដល់អ្នកស្លាប់ទៅចំណុចទី3នៃតក្កិណានុពទានបេតនាំងអត្តនោអនមោទនេអ្នកកាលបើម្ចាស់ដើមទានប្រធានដើមបុណ្យមានអង្គប្រកប2ខាងដើមហើយបុគ្គលអ្នកលះលោកនេះទៅកាន់ប្រាក់លោកប្រមុខគាត់នៅទីជិតក្តីនៅទីឆ្ងាយក្តីតែគាត់រលឹកហើយគាត់ត្រេកអរអនុមោទនាជាមួយនឹងសេចក្តីល្អដែលកូនចៅបងប្អូនស្រីប្រុសធ្វើនឹងឧទ្ទិសជូនទៅឲ្យ
ផលនៃតក្កិណានុពទាននោះនឹងបានសម្រេចដល់អ្នកដែលបានលះលោកនេះទៅកាន់ប្រាក់លោកខាងមុខជាក់ជាពំខានឡើយចំពោះអ្នកដឹងគុណអ្នកធ្វើនៅសេចក្តីល្អបុគ្គលអ្នកធ្វើនៅសេចក្តីល្អអ្នកដឹងគុណនេះលោកអ្នកប្រាជ្ញថារមែងបានផលជាសុខដល់ខ្លួនវិញជាក់ជាពំខានឡើយសមដូចជាសេចក្តីដែលមានក្នុងពុទ្ធសាសនាថាសុខោបញ្ញាសឧជាយោអ្នកធ្វើល្អអ្នកដឹងគុណអ្នកប្រកគុណនៃលោកអ្នកដ៏មានគុណរមែងបានផលជាសុខដល់ខ្លួនឯងដល់ក្រុមគ្រួសាររបស់ខ្លួនជាក់ជាពំខានឡើយសូមអនុមោទនាម្ចាស់ដើមទានប្រធានដើមបុណ្យមានឧបាសិកាសោមសានត្រូវជាប្អូននៃសពញោមសោមសានញោមស្រីបានបើឧបាសិកាសោមសានទៅចុះបញ្ញុំ88ហើយប្អូនបកើតប្រមាណទៅហើយ8ទេហើយទៅអនៅចិត្តប្អូនទីប្រមាណប្អូនទីច្រើនណាអគាត់ប្រមាណអ្នកគ្នាទៅបងប្អូន5អូចាំដល់ប្រមាណឆ្នាំមួយទេអញ្ចឹងមានចិត្តជាងមាន88ទៅហើយចំណានទៅអឺលោកដូចចន្ទថាញោមណាញោមដូចចន្ទថាញោមប្រុសបានទៅនឹងឧបាសិកាទេញវណ្ណាញោមបានទៅញោមទេញវណ្ណាប្រងទាំងបុតលោកសនសុរៈញោមសនសុរៈមួយណាសនសុរៈនៅក្រៅហ៎បានទៅសនសុរៈនឹងបុតលោកបួយកំហេងយ៉ាងណាបួយកំហេងនៅក្រៅដែរអូចំណានទៅនៅក្រៅនឹងតរិយាប្រងទាំងបុតលោកស្រីបួយគុន្ធាយ៉ាងណាបួយគុន្ធានៅខាងក្រៅដែរនឹងលោកណាខឹមខានីណាខឹមធានីប្រងទាំងបុតនៅក្រៅទាំងអស់ណោះណាលោកបួយឈុនសេងណាបួយឈុនសេងនឹងតរិយាប្រងទាំងបុតលោកបួយឈុនសាណានឹងភរិយាប្រងតបតយងទាំងអស់គ្នាមានសទ្ធាទឹកចិត្តបំពេញសេចក្តីល្អក្នុងឱកាសនេះដើម្បីជាប្រយោជន៍ដល់ឧបាសិកាសោមយ័តសូមបុណ្យនេះបានជាផលដល់ឧបាសិកាតាមអំណាចនៃបុណ្យកុសលដែលកូនចៅបានធ្វើកំបីខានបុណ្យនេះក៏សូមបានជាផលដល់កូនចៅស្រីប្រុសគ្រប់រូបដោយបានប្រកាសឈ្មោះខាងលើសូមឲ្យបានសំប្រកបជួបប្រទះតែនឹងសេចក្តីល្អអាយុវែងយឺនយូរទីបំផុតសូមបានជាបច្ច័យរួចចាក់ទុកទាំងពួងកំបីឃ្លៀងឃ្លាតទៅជាប្រការដតីឡើយបុណ្យនេះសូមបានជាផលដល់លោកតាលោកយាយមាមីងបងប្អូនស្រីប្រុសគ្រប់រូបគ្រប់វ័យវឌ្ឍនាការរួមទាំងអាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់សូមបានសំប្រកបជួបប្រទះតែនឹងសេចក្តីល្អអាយុវណ្ណៈសុខៈពលៈសម្រាប់កើតមានដល់គ្រប់គ្នាកំបីឃ្លៀងឃ្លាតទៅជាប្រការតតីការសម្ដែងប្រធរក្នុងរូបនេះក៏ស្រួលទៅតាមការថាបញ្ចប់ត្រឹមតែប៉ុណ្ណេះឯងអេវ៉ាន់Thank you.
Thank you.